ហេសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងនឹងការធ្វើបន្ទប់របស់យើងឲ្យคล้ายទៅជាបន្ទប់ studio បាទចង់ឲ្យប្រពន្ធជេរដូចខ្ញុំហ៎បាទគឺបន្ទប់លាបថ្នាំស្អាតធ្វើឲ្យទៅជាបន្ទប់ studio ហើយដោយសារយើងមិនមែនជាជាងជំនាញហើយយើងក៏មិនមានឧបករណ៍អីគ្រប់គ្រាន់ដូច្នេះហើយធ្វើឲ្យបន្ទប់នេះវាមើលទៅរខិរខាបន្តិចតែយ៉ាងណាខ្ញុំគិតថាបន្ទាប់ពីខ្ញុំបានរៀបចំបន្ទប់ studio នឹងហើយសំឡេងដែលខ្ញុំថតហ្នឹងវានឹងប្រសើរជាងមុនតែខ្ញុំអត់ដឹងថាវានឹងមានការផ្លាស់ប្ដូរប៉ុណ្ណាទេខ្ញុំនឹងធ្វើការបែងចែកវីដេអូហ្នឹងជា2ភាគដោយសារតែវីដេអូខ្ញុំហ្នឹងវាមានរយៈពេលវែងអញ្ចឹងហើយខ្ញុំបែងចែកជា2ភាគអញ្ចឹងភាគទី1គឺធ្វើពាក់កណ្ដាលហើយភាគទី2ធ្វើពាក់កណ្ដាលគោលបំណងដែលខ្ញុំធ្វើការបំលែងពីបន្ទប់របស់ខ្ញុំឲ្យទៅជាបន្ទប់ studio នេះគឺដោយសារតែខ្ញុំពេលខ្លះក៏ខ្ញុំអត់ចង់ថតជាមួយនឹង lavalier mic ហ្នឹងដែរដោយសារតែសំឡេងវាលសូខ្យល់ខ្លាំងហើយវាចាប់សំឡេងពីខាងក្រៅមកច្រើនអញ្ចឹងខ្ញុំអត់ចង់ឲ្យលើសូសំឡេងចូលទៅក្នុងអ្វីដែលខ្ញុំកំពុងថតគោលបំណងរបស់ខ្ញុំគឺខ្ញុំចង់ប្រើជាមួយនឹងគេហៅ shotgun mic មានថាសំឡេងដែលវាចាប់ហ្នឹងគឺវាយើងដាក់ពីលើផុតក្បាលយើងមកហើយវាចាប់សំឡេងយើងចំចេះអញ្ចឹងមានថាវានឹងអត់សូវចាប់សំឡេងពីមជ្ឈដ្ឋានផ្សេងក្រៅពីសំឡេងចំសំឡេងទៅជះចំវាបាទទីហោអានេះបាទនេះគេហៅ shotgun mic ប៉ុន្តែវាជាប្រភេទគេហៅ mini ឬក៏ micro បាទនេះវាប្រហែលជាមួយនឹង Rode Video Micro ការដែលយើងថតជាមួយនឹង microphone ប្រភេទហ្នឹងគឺវាអាចនឹងសំឡេងនៅពេលដែលយើងនិយាយគឺសំឡេងវាជះទៅជញ្ជាំងផ្ទះរបស់យើងហើយសំឡេងហ្នឹងវាឡងមកវិញនៅឡងវិញវាធ្វើឲ្យសូរសំឡេង echo ដែលបើសិនជាវា echo ខ្លាំងមែនទែនគឺយើងស្ដាប់អត់បានឬក៏ស្ដាប់ទៅវាអត់ព្រោះទេអញ្ចឹងហើយបានខ្ញុំរៀបចំដាក់អេប៉ុងហ្នឹងធ្វើឲ្យវាទៅជាបន្ទប់ studio យើងមើលឃើញសង្ឃឹមថាអ្នកទាំងអស់គ្នាដែលអត់ទាន់បាន subscribe សូម subscribe ប៊ូតុង subscribe ខាងក្រោមហើយបើបាន subscribe ហើយសូមអរគុណបាទអញ្ចឹងតាមដានជាមួយខ្ញុំដូចតទៅ
Perfect. Okay, អរគុណអ្នកនរគ្នាដែលបានតាមដានវីដេអូនេះរហូតដល់ចប់អញ្ចឹងជួបគ្នាជាមួយខ្ញុំនៅវីដេអូភាគទី2បន្តទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ